Bà chụp xua ông ổnថ្ងៃនេះមកជួបខ្ញុំទៀតដែរបងប្អូនណាថ្ងៃនេះខ្ញុំពំនាំបងប្អូនឲ្យយល់ដឹងអំពីការប្រើប្រាស់រថយន្តបងប្អូននៅក្នុងឡានតាកាម៉ាហេនធុនត្រាបងប្អូនណាបងប្អូនមើលខាងក្រោមជាកូដខាងឆ្វេងដៃហើយមើលប៊ូតុងខាងស្ដាំគេបើអស់បងប្អូនឃើញពាក្យRSCA off មានន័យយ៉ាងម៉េចបងប្អូនតើបងប្អូនធ្លាប់ប្រើប៊ូតុងនឹងអត់បងប្អូនបើតាមខ្ញុំតាំងពីខ្ញុំចេះបើកឡានមកខ្ញុំអត់ដែលប្រើប៊ូតុងនឹងបងប្អូនព្រោះឡានវាអត់ត្រូវឡើងចុះ off road ទេបងប្អូនអញ្ចឹងប៊ូតុងហ្នឹងគឺអត់ត្រូវបានប្រើទេតើប៊ូតុងហ្នឹងមានន័យយ៉ាងណាបងប្អូនប៊ូតុងហ្នឹងភាគច្រើនប្រើទៅលើតាកាម៉ាហើយនឹងធុនត្រាចាប់ពីឆ្នាំ07ឡើងបងប្អូនណាដល់ឆ្នាំ013 14ទាំងធុនត្រានិងតាកាម៉ាប្រភេទពួក off road យើងឃើញភាគច្រើននៅលើ off road តែវាមានប្រើនៅ SUV ដែរតាបងប្អូនវាប្រើនៅលើ track ប្រើនៅលើអីចឹងដែរមិនមែនថា pick up ទេណាបងប្អូនតែយើងឃើញភាគច្រើនតាកាម៉ា07តាំងប៉ុង1ប៉ុង2ប្រើទាំងអស់អញ្ចឹងអត្ថន័យនៃRSCA មកពីពាក្យថា roll sense curtain airbag បាទយើងបកឲ្យចំទៅមានន័យថាប៊ូតុងបញ្ជាពងនៅពេលយើង off road បាទបើតាម website carpark.com បាននិយាយថាទាំងធុនត្រានិងតាកាម៉ាបងប្អូនណាគឺមានប៊ូតុងនឹងទាំងពីរដែលប្រើខាងក្រោមនឹងហើយអត្ថន័យពួកវាដែលគេប្រើគេដាក់មកហ្នឹងគឺគេចង់ឲ្យបងប្អូនប្រើប្រាស់នៅពេលដែល off road គឺយើងចុចបើកយើងចុចប៊ូតុងធប់មកវាលោតនៅលើតាប្លូពេលហ្នឹងវានឹងចាញ់ពាក្យ RSCA off ហ្នឹងលោតឡើងអញ្ចឹងមានន័យថាបិទមានន័យថាបិទមានថាបងប្អូនបានបិទពងកុំឲ្យវា deploy កុំឲ្យវាផ្ទុះនៅពេលដែលបងប្អូន off road អញ្ចឹងបើសិនណាជាបងប្អូនបើកផ្លូវលក្ខណៈធម្មតាបងប្អូនចុចវាម្ដងទៀតទៅភ្លើងរលត់មានន័យថា on អញ្ចឹងមានន័យថាបងប្អូនបើកវាបើកពងឲ្យផ្ទុះធម្មតានៅពេលដែលបងប្អូនមានគ្រោះថ្នាក់ចរាចរណ៍ប៉ះទៅវានឹងផ្ទុះដើម្បីការពារសុវត្ថិភាពបងប្អូននៅក្នុងឡាន Hi everybody here helping you enjoy your ride. The icon that you see the right say RSCA off and stand for roll sensing curtain airbag. This is the Toyota vehicle and it has this feature that if a vehicle vertical into a roll, then the side curtain airbag would deploy to keep you protected. If you hit button, it requires that feature off and the duration that you would want that feature turn off if you went off-road. And you will moving back and forth and the car could possibly sense that it was rolling and it would deploy the airbags. So that the only reason that you would want to cut that off, otherwise you definitely want to keep that it on. Thanks for watching everybody. I hope this helped you enjoy your ride. Have a great